បាទពលសម្បត្តិសូមជម្រាបសួរលោកអ្នកនាងដែលកំពុងតាមដានទស្សនាកម្មវិធីផ្សាយរបស់ VOD ជាទីមេត្រីមេតិការព័ត៌មានសម្រាប់ថ្ងៃពុធទី22ខែឧសភាឆ្នាំ2024នេះរួមមានលោកហ៊ុនសែនបង្ហាញការភ័យខ្លាចចរន្តផ្លាស់ប្ដូរតាមគន្លងប្រជាធិបតេយ្យសង្គ្រាមដីធ្លីរីករាលដាលដល់តំបន់ជនជាតិដើមភាគតិចក្រោយយន្តការកែតម្រង់របស់រដ្ឋាភិបាលយុវជនចលនាវិដាធម្មជាតិរកឃើញសារធាតុគីមីបង្ហូរចូលទឹកស្ទឹងមួយក្នុងខេត្តព្រះសីហនុរួមទាំងព័ត៌មានមួយចំនួនទៀតនឹងជម្រាបជូនលោកអ្នកនាងជាបន្តបន្ទាប់បាទលំដាប់តទៅនេះខ្ញុំបាទប៉ុលសម្បត្តិសូមជូនព័ត៌មានពិស្ដារអតីតនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនសែនបន្តគម្រាមកងកម្លាំងឲ្យការពារអំណាចគ្រួសារលោកក្រមលេះទប់ស្កាត់ក្រុមជ្រុលនិយមដើម្បីបបផាត់ជាតិខណៈលោកលែងហ៊ានប្រកួតអំណាចតាមបែបគន្លងប្រជាធិបតេយ្យដែលជាក្តីបារម្ភពីការធ្វើឲ្យប្រជាខ្លាចជាជនរងគ្រោះសូមស្ដាប់សេចក្តីរាយការណ៍របស់លោកសែនសច្ចៈដូចតទៅអតីតនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនសែនផ្ញើសារបែបគម្រាមទៅកាន់កងកម្លាំងប្រដាប់អាវុធឲ្យការពារអំណាចក្រុមគ្រួសារទប់ស្កាត់ចរន្តប្រជាធិបតេយ្យក្រោមពាក្យទប់ទល់នឹងក្រុមជ្រុលនិយមក្រោយធ្លាក់ប្រជាប្រិយភាពជាបន្តបន្ទាប់ចាប់តាំងពីឆ្នាំ2013មកក្នុងពិធីបិទសន្និសីទលើកទី1ស្ដីពីអនាគតកម្ពុជាគ្មានអំពើប្រល័យពូជសាសន៍នាព្រឹកថ្ងៃទី22ខែឧសភានេះលោកហ៊ុនសែនក្រៅពីថ្លែងសារឌឺដងទៅកាន់ប្រទេសលោកសេរីពីការដែលកម្ពុជារអិលធ្លាក់ទៅក្នុងសង្គ្រាមស៊ីវិលអំឡុងឆ្នាំ1970នោះលោកថាពេលនេះពួកគេបានបដិយុទ្ធសាសន៍ពីញុះញង់ឲ្យមានសង្គ្រាមមកជាការទៀមទាឲ្យកងកម្លាំងប្រដាប់អាវុធធ្វើខ្លួនជាស្ថាប័នឯករាជ្យវិញលោកហ៊ុនសែនសំអាងថាបញ្ហានេះលោកបានទប់ជាប់នៅឆ្នាំ2013និងបានបញ្ជាក់ថាកងកម្លាំងប្រដាប់អាវុធមិនត្រូវធ្វើបែបនេះទេអញ្ចឹងអាបរិវត្តពណ៌នេះបើឃើញវាងើបដាក់វាទៅព្រោះអារេនាំដល់អំពើបល័យពុសាសទីរាយនាំដល់សង្គ្រាមអត់ទេនៅកម្ពុជាមានការប៉ុនប៉ងឆ្នាំ2013ម្ដងតែហ៊ុនសែនបានរកឃើញកលឹះរបស់វាហើយក៏បាននិយាយរួចហើយនៅក្រសួងការពារជាតិកលឹះបដិវត្តពណ៌ថិតនៅលើចំណុចអាជាកាត់តោកម្លាំងប្រវត្តិនិងរដ្ឋបាលស៊ីវិលសំ5មេវិជ្ជាកងទ័ពជើងគោករដ្ឋតីការពារជាតិអគ្គវិជ្ជាការបន្ថែមពីនេះលោកហ៊ុនសែនហាក់បង្ហាញពីក្តីបារម្ភពីជំហរក្រសួងមហាផ្ទៃដែលជាក្រសួងគ្រប់គ្រងនគរបាលជាតិផងដែរចាំឲ្យច្បាស់មេប៉ូលីសចាំឲ្យច្បាស់អាព្យាក្រឹតបានតែចំពោះមុខរវាងបកនិងបកទេបើយើងជពាក់ការពារឲ្យបកនយោបាយណាមួយត្រូវតែការពារបកនយោបាយដតីដូចគ្នាប៉ុន្តែរវាងបកនយោបាយជាមួយរដ្ឋាភិបាលអត់មានអព្យាក្រឹតទេចប់ទៅហើយចេញមកចង់ប្រមលំដាក់ឯកវត្តចោលនិយាយឲ្យច្បាស់យល់ទេបងពីមុនគេធ្វើរដ្ឋបាលក្រោយមកគេប្រើវិធីសាស្ត្របង្កើតជាចលនារលកនេះរលកនោះក្នុងពិធីនោះដែរលោកបានការពារថាការផ្ទេរតំណែងនាយករដ្ឋមន្ត្រីឲ្យទៅក្មេងជំនាន់ក្រោយខណៈលោកគ្រប់គ្រង38ឆ្នាំជាបំណងចង់ការពារសន្តិភាពឲ្យមានរយៈពេលយូរអង្វែងជុំវិញបញ្ហានេះអ្នកខ្លោមមើលនិយាយថាគឺជាសារបោកបញ្ឆោតម្ចាស់ឆ្នោតនិងសមាជិកគណៈបកប្រជាជនកម្ពុជាទាំងអស់ដោយចាត់ទុកថាជាផែនការក្តោបក្តាប់អំណាចដើម្បីបបផែតក្រុមគ្រួសារនិយមធ្វើឲ្យប្រជាពលរដ្ឋខ្លាចជាជនរងគ្រោះក្រោមរបបដឹកនាំបែបផ្ដាច់ការនៅឆ្នាំ2013គណៈបកប្រជាជនកម្ពុជាដែលដឹកនាំដោយលោកហ៊ុនសែនបានធ្លាក់ចុះប្រជាប្រិយភាពដោយបាត់បង់កៅអីក្នុងសភាអស់22អាសនៈពោលគឺពី90អាសនៈទៅ68អាសនៈវិញដែលចំនួននេះធ្វើឲ្យគណៈបកសង្គ្រោះជាតិដែលនិយមលទ្ធិប្រជាធិបតេយ្យឡើងបាន55អាសនៈខណៈមានលោកកឹមសុខានិងលោកសំរៀងស៊ីធ្វើជាប្រធានដោយឡែកក្រោយការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតជាង 3,500,000 សម្លេងគឺស្មើនឹង 50.76% ខណៈគណៈបកសង្គ្រោះជាតិ
ដណ្ដើមបានសម្លេងឆ្នោតជាង 3,500,000 សម្លេងស្មើនឹង 43.83% តំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិលោកអ៊ុំសំអានហៅសាររបស់លោកហ៊ុនសែននេះថាមិនមានការពៀសន្តិភាពទេតែជាចេតនាការពៀអំណាចក្រុមគ្រួសាររបស់ខ្លួនតែប៉ុណ្ណោះលោកសំអានចាត់ទុកថាសារនេះគឺជាការបារម្ភបាត់បង់អំណាចតាមរយៈចរន្តប្រជាធិបតេយ្យដែលលោកហ៊ុនសែនធ្លាប់បរាជ័យដែលបានប្រើដៃតុលាការរំលាយគណៈបក្សសង្គ្រោះជាតិអំឡុងចុងឆ្នាំ2017និងបន្តទប់ស្កាត់គណៈបក្សភ្លើងទៀនចេញពីទីលានប្រកួតរួមទាំងចាប់ខ្លួនក្រុមអ្នកនយោបាយនិយមប្រជាធិបតេយ្យដាក់ពន្ធនាគារជាបន្តបន្ទាប់គណៈបព្វជិជនដែលលហ៊ុនសែននឹងបាត់ប្រជាប្រិយភាពដោយសារតែការដឹកនាំប្រទេសនឹងរងនៅតនកម្មពីប្រទេសលោកខាងលិចជាច្រើនហើយនឹងមានអំពើពុករលួយបាក់ពួននិយមគួសារនិយមអយុធធម៌សង្គមឯដើមហ្នឹងណាដោយសារតែការបាត់ប្រជាប្រិយភាពហ្នឹងហើយទើបគាត់ខ្លាចស្រមោលខ្លួនឯងហើយទៅបំផុសឲ្យកងកម្លាំងប្រដាប់អាវុធហ្នឹងចូលរួមជាមួយរដ្ឋាភិបាលទប់ស្កាត់ការផ្ដួលរំលំរដ្ឋាភិបាលទៅវិញបើតាមលោកអ៊ុំសំអានការចង់ផ្លាស់ប្ដូរមេដឹកនាំនៅកម្ពុជាបច្ចុប្បន្នមិនចាំបាច់ធ្វើសង្គ្រាមទេគឺគ្រាន់តែរៀបចំឲ្យមានការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ពេលនោះបកក្រៅរដ្ឋាភិបាលដែលនិយមប្រជាធិបតេយ្យនឹងឈ្នះមិនចាំបាច់រហូតដល់មានការផ្ដួលរំលំរដ្ឋាភិបាលនោះទេគ្រាន់តែបើកឲ្យមានលំហនៃការបញ្ចេញមតិឲ្យមានប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សហើយនិងការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ដោយមានការចូលរួមពីគណៈបកប្រឆាំងពិតប្រាកដដូចជាគណៈបកសង្គមជាតិឯជាដើមហ្នឹងប្រកាសជាគណៈបកប្រឆាំងឈ្នះគណៈបកប្រជាជនដោយងាយស្រួលបំផុតហើយលោកហ៊ុនសែនក្នុងទិវាកុមារអន្តរជាតិ1មិថុនាដែលប្ររព្ធនៅកោះពេជ្រកាលពីឆ្នាំ2013ធ្លាប់អះអាងថាបើសម្ដែងឆ្នោតគណៈបកប្រជាជនកម្ពុជាធ្លាក់ចុះក្រោម 50% នោះលោកនឹងលាលែងពីតំណែងអត់មានដាំក្បាលចុះទេខ្ញុំបាននិយាយហើយបើសិនជាដាំក្បាលចុះនៅក្រោម 50% ខ្ញុំនឹងប្រកាសអាសន្នហើយខ្ញុំលាលែងចេញពីតំណែងប៉ុន្តែក្រោយការបោះឆ្នោតឆ្នាំ2017លោកហ៊ុនសែនមិនព្រមផ្ទេរអំណាចដោយការសន្យាទេបើទោះបីសម្ដែងឆ្នោតបានត្រឹម 50% ក្តីតែបែរជាលេចឡើងនៅវិធានការរំលាយគណៈបកសង្គ្រោះជាតិដែលហក់ឡើងប្រជាប្រិយភាពនិងចាប់ខ្លួនមេបកប្រឆាំងដាក់ពន្ធនាគារទៅវិញរបាយការណ៍នានាបង្ហាញថាមេដឹកនាំបកកណ្ដាលអំណាចបានប្រើប្រព័ន្ធតុលាការដើម្បីការពារអំណាចជាចំហចាប់ពីចុងឆ្នាំ2017ក្រោយដឹងថាពលរដ្ឋជាងពាក់កណ្ដាលប្រទេសឈប់គាំទ្រហើយងាកទៅបោះឆ្នោតគាំទ្រគណៈបកសង្គ្រោះជាតិដែលនិយមលទ្ធិប្រជាធិបតេយ្យអ្នកប្រឹក្សាយោបល់ផ្នែកអភិវឌ្ឍផ្នែកគំនិតនិងការស្រាវជ្រាវលោកសេកសុជាតិនិយាយថាបរដ្ឋាភិបាលមិនស្ដារប្រជាធិបតេយ្យទេកម្ពុជាមិនអាចដោះស្រាយវិបត្តិជាច្រើនដែលកំពុងចាក់ស្រេះរួមទាំងបាត់អូក្រិដ្ឋឆោបោកនិងបញ្ហាបំណុលរបស់ពលរដ្ឋជាដើមបើតាមលោកសេកសុជាតិការមិនស្ដារប្រជាធិបតេយ្យកម្ពុជានឹងបាត់បង់ក្រុមអ្នកវិនិយោគល្អៗប៉ះពាល់ដល់ការអភិវឌ្ឍប្រទេសសង្គមប្រឈមការបែកបាក់និងរងទណ្ឌកម្មពីសហគមន៍អន្តរជាតិថែមទៀតហើយថាវិបត្តិនេះនឹងធ្វើឲ្យពលរដ្ឋជាម្ចាស់ប្រទេសខ្លាចជាជនរងគ្រោះការបង្កើនភាពត្រជាក់ត្រជុំក្នុងត្រនំលទ្ធិជាតិធិបតេយ្យការគ្រប់សិទ្ធិមនុស្សហើយការអនុវត្តច្បាប់ដោយស្មារតីគ្នាគឺវាជារឿងចាំបាច់មួយដែលប្រព័ន្ធដឹកនាំរដ្ឋត្រូវតែពង្រឹងដើម្បីធានាបាននូវភាពត្រឹមត្រូវយុត្តិធម៌ដើម្បីបង្កើនភាពជឿជាក់ពីសហគមន៍អន្តរជាតិក៏ដូចជាពីប្រជាពលរដ្ឋខ្លួនឯងក្រុមអ្នកជំនាញសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិបាននិយាយក្នុងសេចក្តីថ្លែងការណ៍រួមអំឡុងខែវិច្ឆិកាឆ្នាំ2021ថាតុលាការនៅកម្ពុជាត្រូវបានបកកណ្ដាលអំណាចប្រើប្រាស់ដើម្បីបំបិទមាត់អ្នករិះគន់មានការរៀបចំច្បាស់លាស់លក្ខណៈជាប្រព័ន្ធបន្ថែមពីនេះកាលពីខែមេសាឆ្នាំ2024ពួកគេបាននិយាយដែរថាសកម្មជនសិទ្ធិមនុស្សនិងសកម្មជននយោបាយនៅក្នុងប្រទេសកម្ពុជារងការយាយីនិងផ្ដន្ទាទោសដោយមិនត្រឹមត្រូវបំពានសិទ្ធិសេរីភាពបញ្ចេញមតិផ្ទុយពីកតិកាសញ្ញាអន្តរជាតិស្ដីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយពួកគេបានគូបញ្ជាក់ថាវិធាននេះបានជាឥទ្ធិពលអាក្រក់ដល់អ្នកធ្វើការងារផ្នែកសិទ្ធិមនុស្សនិងរារាំងពលរដ្ឋមិនឲ្យចូលរួមជួយឆ្លាល់ពីបញ្ហាសង្គមខ្ញុំសែនសច្ចៈ VOD អតីតនាយករដ្ឋបានលោកនាងជាទីមេត្រីការរំលោភបំពានដីធ្លីបានរីករាលដាលដល់សហគមន៍ជនជាតិដើមភាគតិចក្រោមយន្តការកែតម្រង់របស់មេដឹកនាំតចំនួនដែលធ្វើឲ្យអ្នកខ្លោមើលបារម្ភថាពលរដ្ឋនឹងបន្តរងគ្រោះកាន់តែច្រើនបើប្រព័ន្ធយុត្តិធម៌នៅតែតម្រូវត្រូវបានគេប្រើជាឧបករណ៍គំរាមកំហែងសេរីភាពបញ្ចេញមតិនោះទេសូមស្ដាប់សេចក្តីរាយការណ៍របស់កញ្ញាឌីលីកាដូចតទៅសហគមន៍ក្រីក្ររួមទាំងជនជាតិដើមភាគតិចអះអាងថាសង្គ្រាមដីធ្លីដែលបង្កឡើងពីមន្ត្រីមានអំណាចនៅតែគំរាមកំហែងជីវភាពគ្រួសារពួកគេច្រើនឆ្នាំទៅនេះតាំងពីរដ្ឋាភិបាលចាស់
រហូតរដ្ឋាភិបាលថ្មីទោះមេដឹកនាំបដិញ្ញាចិត្តកែទម្រង់ប្រព័ន្ធយុត្តិធម៌ដើម្បីការពារអ្នកងាយរងគ្រោះក្តីអ្នកតវ៉ាដីធ្លីបឹងតាមមុខម្នាក់គឺអ្នកស្រីសឿនស្រីសុទ្ធនិយាយថាពួកគេជាង70គ្រួសារនៅតែប្រឈមនឹងវិធានមិនដេញចេញពីលំនៅឋានទាំងបង្ខំពីអញ្ញាធរដ្ឋទោះបានតាំងទីលំនៅជិត40ឆ្នាំក្តីដែលគាត់ម្នាក់ជាប់មិនដឹងជាច្រើនប្តឹងដោយអញ្ញាធរដ្ឋគាត់តែជាង70ខ្លួននៅនឹងការពារដីចិត្តសម្បៃខ្លួនឯងទេហើយទៅវិញមកជាប់មិនដឹងកលាការជាបន្តគាត់ដល់ការគម្រាមរំលាយពីសំណាក់មន្ត្រីអញ្ញាធរទៅវិញអញ្ចឹងខ្ញុំទទួលការទទួលទានសូមអរនាយករដ្ឋមន្ត្រីថ្មីអាណត្តិថ្មីនឹងនឹងអញ្ញាធរដែលពាក់ព័ន្ធគ្រប់កន្លែងទាំងអស់រងការអភិវឌ្ឍសូមគិតគូរដល់ស្រ័យដល់ពលរដ្ឋដូចរាល់នៅថ្ងៃទី21ឧសភាសាលាឧទ្ធររាជធានីភ្នំពេញបានកាត់សេចក្តីពលរដ្ឋ5នាក់នៅសហគមន៍សំរោងត្បូងតំបន់បឹងតាមុខជាប់ពន្ធនាគារ8ខែចោទពីបទប្រឆាំងនឹងរដ្ឋការសាធារណៈដោយឡែកជនជាតិដើមពូនងខេត្តមណ្ឌលគិរី5ភូមិមានគ្នា200នាក់បានលើកគ្នាតវ៉ាមុខសាលាស្រុកពេជ្រជាដាទៀមទាដីធ្លាប់អាស្រ័យផលទំហំ5000ហិកតាដែលមន្ទីរបរិស្ថានខេត្តបានដកហូតជនជាតិភៀតតិចពូនងខេត្តមណ្ឌលគិរីគឺអ្នកស្រីភ្លឹកភីរំចង់ឃើញរដ្ឋាភិបាលថ្មីវះកាត់មន្ត្រីខលខូចដើម្បីទប់ស្កាត់ការរំលោភបំពានដីធ្លីនេះរដ្ឋាភិបាលគួរតែស៊ើបអង្កេតរមុខក្នុងជួររដ្ឋាភិបាលខ្លួនឯងការបកប្រួយនឹងពីថ្នាក់ខោដល់ថ្នាក់លើអញ្ចឹងមិនធ្វើឲ្យប្រជាពលរដ្ឋជនជាតិភៀតតិចមិនថាជនជាតិខ្មែរទាំងនោះទេក្រោយឡើងកាន់អំណាចនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនម៉ាណែតបានប្រកាសធ្វើកំណែទម្រង់ប្រព័ន្ធយុត្តិធម៌តាមរយៈបង្កើតគណៈកម្មាធិការជាតិដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការដែលលោកប្រកាសថាយន្តការកំណែទម្រង់ថ្មីនេះជាការរុញសេវាយុត្តិធម៌គៀកពលរដ្ឋនៅមូលដ្ឋានដែលជាផ្នែកជំរុញយុត្តិធម៌សង្គមអញ្ចឹងការរៀបចំអាជ្ញាធរជាតិដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការនេះបានផលស្អីជូនដល់ប្រជាពលរដ្ឋទី1គឺបង្ខិតសេវាដោះស្រាយវិវាទដែលមានភាពងាយស្រួលឆាប់រហ័សប្រសិទ្ធភាពខ្ពស់ឲ្យកាន់តែទៅជិតប្រជាពលរដ្ឋនៅមូលដ្ឋានជួយកាត់បន្ថយចំណាយពេលវេលាក្នុងការដោះស្រាយមិនទុកឲ្យទំនាស់រ៉ាំរ៉ៃប៉ុន្តែ79ខែទៅនេះពលរដ្ឋនៅតែអះអាងថាសង្គ្រាមដីធ្លីនៅក្នុងសហគមន៍ក្រីក្រស្ទើរទូទាំងប្រទេសរួមទាំងតំបន់ជនជាតិដើមភាគតិចរស់នៅមិនថយចុះទេទីប្រឹក្សាគណៈបកកម្លាំងជាតិលោករងឈុនហៅបញ្ហានេះថាអាចមកពីកង្វះឆន្ទៈដោះស្រាយដែលធ្វើឲ្យសារកែតម្រង់មានតែលើក្រដាសអត់មានអីលំបាកទេតែបើសិនណាគ្រាន់តែយើងថាធ្វើការកំណែតម្រង់ស៊ីជម្រៅចេញអនុក្រឹត្យធ្វើច្បាប់នេះធ្វើច្បាប់នោះប៉ុន្តែអត់មានសេចក្តីក្លាហានអនុវត្តច្បាប់អនុវត្តអនុក្រឹត្យពេលហ្នឹងវានៅតែក្នុងក្រដាសហើយប្រជាពលរដ្ឋនៅតែទទួលរងគ្រោះដដែលនាយកចាត់ការទូតនៃអង្គការលីកាដូលោកអំសំអាតនិយាយថាដើម្បីរំលត់ចំនួនដីធ្លីនៅកម្ពុជាវាតរតែការដោះស្រាយឈលលើគោលការណ៍សិទ្ធិមនុស្សកុំប្រើប្រព័ន្ធតុលាការសំឡុតឬគំរាមសេរីភាពបញ្ចេញមតិគឺការយកប្រព័ន្ធច្បាប់ឬប្រព័ន្ធតុលាការក្នុងការដោះស្រាយទៅលើបញ្ហាដីធ្លីជាការគំរាមអាហ្នឹងដែលធ្វើឲ្យបញ្ហានឹងចេះតែបន្តណាបើសិនជាបញ្ហាទាំងអស់ហ្នឹងតែអនុវត្តតាមរបៀបនេះបញ្ហាដីធ្លីនឹងមិនអាចដោះស្រាយចេញទេអ្វីដែលសំខាន់គឺត្រូវរកឫសគល់នៃបញ្ហាដីធ្លីហើយយើងព្យាយាមជីកឬជីកដោះស្រាយឫសគល់នៃបញ្ហាដីធ្លីបន្ថែមពីនេះកាលពីខែមិនិនាឆ្នាំ2023ពលរដ្ឋជាង400នាក់ភាគច្រើនជាស្ត្រីនៅខេត្តកោះកុងបានប្រមូលផ្ដុំគ្នានៅមុខសាលាខេត្តនេះតវ៉ាពាក់ព័ន្ធនឹងការរំលោភដីធ្លីពីក្រុមហ៊ុនស្គរអំពៅរបស់អង្គការលីយ៉ុងផាត់ដែលចំនួននេះបានអស់បន្លាយជាង10ឆ្នាំលោកអង្គការលីយ៉ុងផាត់បច្ចុប្បន្នក្លាយជាមន្ត្រីជាន់ខ្ពស់នៅក្នុងជួរគណៈបកប្រជាជនកម្ពុជាខាងកិច្ចការហិរញ្ញវត្ថុរបាយការណ៍សមាគមការពារសិទ្ធិមនុស្សចុះថ្ងៃទី8ខែកុម្ភៈឆ្នាំ2024រកឃើញថារយៈពេល4ឆ្នាំគិតពីឆ្នាំ2019វិវាទដីធ្លី
169ករណីបានកើតឡើងលើដីទំហំជាង50000ហិកតាបង្កឲ្យមានជនរងគ្រោះជាង60000នាក់ក្នុងនោះមានជនជាតិដើមភាគតិច1347គ្រួសារលិចធ្លោជាងគេគឺការរំលោភដោយបុគ្គលមានអំណាច66ករណីនិងបុគ្គលអ្នកមានទ្រព្យ27ករណីអាចហុកបញ្ជាក់ថាការរំលោភបំពាននេះ24%ត្រូវបានចាប់ខ្លួននិង157អ្នកកំពុងជាប់បណ្ដឹងអាជ្ញាធរនាងខ្ញុំឌីលីកា VOD បាទលោកនាងជាទីមេត្រីកម្ពុជាបានចេញមុខបញ្ជាក់ចំហជាថ្មីពីការគ្រប់គ្រងគោលនយោបាយចិនតែមួយដោយទទួលស្គាល់រដ្ឋាភិបាលសាធារណរដ្ឋប្រជាមានិតចិនជារដ្ឋាភិបាលស្របច្បាប់តែមួយគត់និងចាត់ទុកថាតៃវ៉ាន់ជាផ្នែកមួយដែលមិនអាចកាត់ផ្ដាច់ពីទឹកដីរបស់ចិនបាននេះបើតាមសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសនិងសហប្រតិបត្តិការចុះថ្ងៃទី21ឧសភាឆ្នាំ2024នេះសេចក្តីថ្លែងការណ៍នោះបញ្ជាក់ថាកម្ពុជាប្រឆាំងរាល់ការប៉ុនប៉ងប្រព្រឹត្តបញ្ហាតៃវ៉ាន់ដើម្បីជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់ប្រទេសចិនប្រឆាំងគ្រប់ទម្រង់នៃការឯករាជ្យភាពរបស់ប្រទេសតៃវ៉ាន់និងគ្រប់គ្រងយ៉ាងមុតមមរាល់កិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតចិនដើម្បីសម្រេចបាននូវការបង្រួបបង្រួមជាតិនិងមិនបង្កើតទំនាក់ទំនងផ្លូវការណាមួយជាមួយប្រទេសតៃវ៉ាន់នោះទេការប្រកាសជំហររបស់រដ្ឋាភិបាលកម្ពុជានោះបានធ្វើឡើងបន្ទាប់ពីគណៈបក Democratic Progressive Party ដែលជាគណៈបកកណ្ដាលអំណាចនៅតៃវ៉ាន់បានឈ្នះឆ្នោតការបោះឆ្នោតនៅអាណត្តិទី3អ្នកវិភាគនិងអ្នកតាមដានបញ្ហាសង្គមមួយចំនួនរិះគន់ថាមេរដ្ឋនាំកម្ពុជាបានលំអៀងជ្រុលទៅក្នុងប្រទេសចិនកុំនេះដើម្បីជាខ្នងបង្អែករសារអំណាចបន្តរបស់ខ្លួនបាទលោកនាងជាទីមេត្រីអង្គការចលនាមេដាធម្មជាតិរកឃើញថាក្រុមហ៊ុនចិនមួយនៅខេត្តព្រះសីហនុកំពុងបង្ហូរទឹកសារធាតុគីមីចូលទៅក្នុងស្ទឹងមួយកន្លែងបង្កផលប៉ះពាល់ដល់សុខភាពប្រជាពលរដ្ឋនិងសត្វជាច្រើននៅតំបន់នោះដែលត្រូវបាក់ដែលពួកគេចង់ឲ្យមានការទប់ស្កាត់ជាបន្ទាន់ដើម្បីសង្គ្រោះជីវិតសត្វនិងបរិស្ថាននៅទីនោះសូមស្ដាប់សេចក្តីរាយការណ៍របស់ខ្ញុំបាទដូចតទៅអង្គការចលនាមេដាធម្មជាតិបានរកឃើញសារធាតុគីមីមួយប្រភេទត្រូវបានគេបង្ហូរចូលទៅក្នុងស្ទឹងក្រាំងអាតខេត្តព្រះសីហនុពាក់ព័ន្ធនឹងរោងចក្រកែច្នៃរបស់ចិនបង្កផលប៉ះពាល់ដល់ជីវិតមនុស្សសត្វនិងបរិស្ថានដែលពួកគេទាមទារឲ្យរដ្ឋាភិបាលត្រូវទប់ស្កាត់ជាបន្ទាន់អង្គការចលនាមេដាធម្មជាតិបាននិយាយថារោងចក្រចិនឈ្មោះថា Cambodian Gom Farm Food បានបង្ហូរសារធាតុគីមីចូលទៅក្នុងស្ទឹងក្រាំងអាតបណ្ដាលឲ្យពលរដ្ឋរស់នៅជាប់មាត់ស្ទឹងកើតជំងឺរាករូសនិងជំងឺរលាកស្បែកសត្វគោក្របីនិងត្រីជាច្រើនត្រូវបានស្លាប់នេះបើតាមវីដេអូមួយបង្ហោះកាលពីថ្ងៃទី21ឧសភាឆ្នាំ2024របស់អង្គការនោះដែលអះអាងថារោងចក្រនោះស្ថិតនៅក្នុងភូមិស្ទឹងសំរោងស្រុកកំពង់សិលាខេត្តព្រះសីហនុអង្គការមេដាធម្មជាតិបានដឹងទៀតថាទឹកដែលហូរចេញពីរោងចក្រចិននោះមានលក្ខណៈខ្មៅកខ្វក់មានក្លិនស្អុយខ្លាំងធ្វើឲ្យពលរដ្ឋរស់នៅក្បែរនោះចំនួន2ភូមិគឺភូមិក្រាំងអាតនិងភូមិស្ទឹងសំរោងប្រឈមនឹងបញ្ហាសុខភាពនិងមិនអាចបន្តប្រើប្រាស់ឬបរិភោគទឹកស្ទឹងនោះបានទេបន្ថែមពីនេះកញ្ញាលៀនសវណ្ណាប្រាប់ VOD ថាការសម្អាងបែបនេះក្រោយពីក្រុមការងារបានយកទឹកស្អុយនោះទៅមន្ទីរពិសោធន៍នៅវិទ្យាស្ថានប៉ាស្ទ័រមួយក្នុងរាជធានីភ្នំពេញរកឃើញថាមានផ្ទុកសារធាតុអាសេនិកជាសារធាតុគីមីម្យ៉ាងបណ្ដាលឲ្យកើតជំងឺមហារីកតម្រងនោមមហារីកថ្លើមមហារីកសួតនិងមហារីកក្រលៀនជាដើមកញ្ញាបន្តថាជាក់ស្ដែងនៅអំឡុងឆ្នាំ2023មានករណីគោក្របីងាប់ជាច្រើនក្បាលនិងត្រីដែលរស់នៅក្នុងស្ទឹងងាប់ជាច្រើនតោនជាពិសេសពលរដ្ឋរស់នៅជាប់មាត់ស្ទឹងកើតជំងឺរាករូសរលាកស្បែកនិងអ្នកខ្លះទៀតពុលសន្លប់ក្រោយពីប្រើប្រាស់ទឹកដែលហូរចេញពីរោងចក្រនោះដែលការនេះកញ្ញាសវណ្ណាជំរុញឲ្យក្រសួងពាក់ព័ន្ធជាពិសេសរដ្ឋាភិបាលត្រូវចាត់វិធានការច្បាប់លើរោងចក្រដែលបង្កគ្រោះថ្នាក់ដល់សុខភាពពលរដ្ឋនិងសត្វដើម្បីឲ្យពួកគាត់អាចប្រើប្រាស់និងអាស្រ័យទឹកស្ទឹងនោះបានឡើងវិញទឹកដែលគេបង្ហូរមកនោះវាមានដូចទឹកត្រាំស្វាយផងវាមានទឹកសារធាតុគីមីដែលគេដាក់ស្វាយផងអញ្ចឹងហើយលក្ខណៈដែលគេបង្ហូរហ្នឹងគឺគេប្រើទៅយកកប់នៅក្នុងដីហើយបង្ហូរចូលស្ទឹងហើយនៅរោងចក្រហ្នឹងអត់ទាន់មានអាកន្លែងអាងស្តុកទឹកសារធាតុគីមីហ្នឹងឯងអញ្ចឹងទៅបានបង្ហូរហើយការឆ្នាំមុនបង្ហូរងាប់ត្រីអស់ច្រើនមែនទែនហើយងាប់គោក្បីទៀតហើយបើតាមវិញដោយសារតែប្រជាជនគាត់នៅតំបន់ហ្នឹងឆ្លងកាត់ពីភូមិវាមានភូមិស្ទឹងសំរោងផងដែលប៉ះពាល់ហើយនឹងភូមិក្រាំងអាតនៅភូមិជាប់នឹងដោយសារទឹកហូរ
ធ្លាក់ពីភូមិស្ទឹងសំរោងហូរចុះទៅក្រោមទៅស្ទឹងក្រាំងអាត់អញ្ចឹងអ្នកភូមិក្រាំងអាត់ហ្នឹងវាប៉ះពាល់ខ្លាំងជាងអ្នកភូមិស្ទឹងសំរោងទៀតពលរដ្ឋម្នាក់ទៀតលក្ខខណ្ឌសមមិនបញ្ចេញឈ្មោះនិយាយថាករណីនេះពលរដ្ឋរស់នៅភូមិក្រាំងអាត់ជាង46គ្រួសារធ្លាប់ដាក់សំណើទៅអាជ្ញាធរពាក់ព័ន្ធដើម្បីឲ្យជួយដោះស្រាយនឹងចាត់វិធានការច្បាប់ជាច្រើនដងប៉ុន្តែអាជ្ញាធរបែរជាណែនាំពួកគាត់កុំឲ្យប្រើប្រាស់ទឹកស្ទឹងនោះដើម្បីបញ្ជាបញ្ហាសុខភាពខណៈដែលទឹកស្ទឹងនោះជាតម្រូវការចាំបាច់ដូចជារោគត្រីក្នុងស្ទឹងជាអាហារប្រចាំថ្ងៃស្រោចទឹកដំណាំនិងចិញ្ចឹមគោក្របីជាដើមតែយ៉ាងណាលោកទទូចឲ្យមន្ត្រីបរិស្ថាននិងរដ្ឋាភិបាលពង្រឹងដោះស្រាយបញ្ហាប្រឈមរបស់ពលរដ្ឋដើម្បីជៀសវាងបង្កហានិភ័យដល់សុខភាពពលរដ្ឋនិងសត្វពាហនៈបន្តទៀតជាពលរដ្ឋនឹងមិនអាចប្រើប្រាស់បានក្នុងការស្រោចកលែឬក៏ប្រើប្រាស់ទូកបីអីហ្នឹងវាអាចនឹងប៉ះពាល់ធ្ងន់ធ្ងរបើសិនជាអត់មានដំណោះស្រាយអញ្ចឹងសូមឲ្យអ្នកដឹកនាំជំនាញគ្រប់ស្ថាប័នហ្នឹងសូមឲ្យក្រសួងសុខាភិបាលទៅពិនិត្យមើលប្រព័ន្ធវាពាក់ព័ន្ធទៅនឹងសុខភាពជាពលរដ្ឋសូមឲ្យក្រសួងបរិស្ថានហើយគាត់ទៅពិនិត្យមើលថាតើវាប៉ះពាល់ដល់បរិស្ថានកម្រិតណាសូមឲ្យពួកគាត់វាតម្លៃហើយនឹងសូមឲ្យក្រសួងឧស្សាហកម្មដែលគាត់បានធ្វើនឹងតើវាទៅបែបបត់ទៅតាមលក្ខណៈបច្ចេកទេសអីយ៉ាងម៉េចអញ្ចឹងណាតកតិននឹងបញ្ហានេះ VAD នៅមិនទាន់អាចតកតងតំណាងរោងចក្រ Cambodian Gom Farm Food ដើម្បីសូមការបញ្ជាក់បន្ថែមជុំវិញបញ្ហានេះបានឡើយទេចំណែកមេឃុំស្ដីទីអូបារតេសលោកសុកសំអាននិងអភិបាលខេត្តប្រសិទ្ធអនុលោកគួចចម្រើន VAD មិនទាន់អាចតកតងដើម្បីសូមការបញ្ជាក់បន្ថែមជុំវិញករណីនេះបានឡើយទេដោយទូរស័ព្ទចូលជាច្រើនដងគ្មានអ្នកទទួលបតាមេដាធម្មជាតិរោងចក្រ Cambodian Gom Farm Food ទទួលបានសិទ្ធិពីរដ្ឋាភិបាលដើម្បីផលិតនិងកែច្នៃស្វាយក្នុងស្រុកដែលមានទីតាំងស្ថិតនៅក្នុងភូមិស្ទឹងសំរោងឃុំអូបារតេសស្រុកកំពង់សិលាខេត្តប្រសិទ្ធនុចាប់តាំងពីថ្ងៃទី17សីហាឆ្នាំ2021ពលគឺជិត4ឆ្នាំទៅនេះយ៉ាងណាបតាមច្បាប់ស្ដីពីកិច្ចការពីបរិស្ថាននិងគ្រប់គ្រងធនធានធម្មជាតិមាត្រា22ចែងថាបើការប្រព្រឹត្តបទល្មើសបង្កឲ្យមានគ្រោះថ្នាក់ដល់រាងកាយឬជីវិតមនុស្សដល់ទ្រព្យសម្បត្តិសាធារណៈដល់បរិស្ថានដល់ធនធានធម្មជាតិត្រូវផ្ដន្ទាទោសពិន័យឯកជនជាទឹកប្រាក់ពី10លានរៀលដល់50ម៉ឺនរៀលឬផ្ដន្ទាទោសដាក់ពន្ធនាគារពី1ឆ្នាំដល់5ឆ្នាំឬទោសទាំងពីរនេះបុគ្គលដែលប្រព្រឹត្តបទល្មើសត្រូវទទួលជួសជុលសងការខូចខាតនិងសងជំងឺចិត្តបន្ថែមទៀតតាមភាពជាក់ស្ដែងប៉ុន្តែរហូតមកដល់ពេលនេះរដ្ឋាភិបាលនៅមិនទាន់ដោះស្រាយបញ្ហាទាំងអស់នេះជូនប្រជាពលរដ្ឋបានដល់ឡើយទេដែលការនេះអង្គការចលនាមេដាធម្មជាតិជំរុញឲ្យរដ្ឋាភិបាលចាត់វិធានការច្បាប់លើរោងចក្រកែច្នៃផលិតផលស្វាយរបស់ចិននេះដើម្បីបញ្ជាផលប៉ះពាល់ដល់ប្រជាពលរដ្ឋនិងសត្វពាហនៈដែលរស់នៅជុំវិញនោះខ្ញុំបាទប៉ុលសម្បត្តិ VOD បាទលោកនាងជាទីមេត្រីប្រទេសឥណ្ឌាបានរំលឹកពលរដ្ឋខ្លួនដែលធ្វើការនៅប្រទេសកម្ពុជាឲ្យមានការប្រុងប្រយ័ត្នខ្លាចធ្លាក់ចូលទៅក្នុងអន្ទាក់ក្រុមអក្រិតជនដែលបញ្ហានេះជំរុញឲ្យមានការលើកឡើងថាបញ្ហាទាំងអស់នេះអធិស្ឋានលើកឡើងពីដើមហេតុមកពីមេដឹកនាំកម្ពុជាយកក្រុមអក្រិតជនធ្វើជាទីប្រឹក្សាដើម្បីចិញ្ចឹមអំណាចរបស់ខ្លួនសូមស្ដាប់សេចក្ដីរាយការណ៍របស់លោកសានសច្ចៈដូចតទៅក្រុមអ្នកតាមដានព្រមានថាពលរដ្ឋកម្ពុជាច្រើនលានអ្នកនឹងក្លាយជាជនរងគ្រោះពីអំពើពុករលួយក្រោយមេដឹកនាំយកក្រុមអូក្រិតជនធ្វើជាទីប្រឹក្សាដើម្បីចិញ្ចឹមអំណាចដែលបញ្ហានេះហាក់បានក្លាយជាដើមចោមធ្វើឲ្យពិភពលោកភ័យខ្លាចបង្ហាញវត្តមានក្នុងប្រទេសកម្ពុជាក្តីបារម្ភនេះក្រោយប្រទេសឥណ្ឌាផ្ញើសារប្រាប់ឲ្យពលរដ្ឋខ្លួនឲ្យប្រយ័ត្នចូលអន្ទាក់របស់ក្រុមអូក្រិតជនដែលជ្រោកក្រោមរូបភាពជួយរកការងារឲ្យធ្វើនៅក្នុងប្រទេសកម្ពុជាកាសែត Time of Indianៅថ្ងៃទី17ខែឧសភាបានចុះផ្សាយថាក្រសួងការបរទេសឥណ្ឌាបានណែនាំឲ្យពលរដ្ឋខ្លួនដែលមករកការងារធ្វើនៅកម្ពុជានិងនៅតំបន់អាស៊ីអាគ្នេយ៍ត្រូវប្រុងប្រយ័ត្នក្រោយរកឃើញថាមានក្រុមភ្នាក់ងារក្លែងក្លាយជាច្រើនកំពុងប្រតិបត្តិការយកមនុស្សទៅឲ្យក្រុមអូក្រិតជនចាប់ជំរិតតាមប្រព័ន្ធអនឡាញដោយឡែកសារព័ត៌មាន The Indian Express កាលពីថ្ងៃទី31ខែមីនាក៏ធ្លាប់ចុះផ្សាយដែរថាមានជនជាតិឥណ្ឌាជាង 5,000 នាក់ត្រូវបានគេឃុំខ្លួនទុកនិងបង្ខំឲ្យឆោបោកតាមប្រព័ន្ធអ៊ីនធឺណិតនៅកម្ពុជាព្រមទាំងមានការប្រើទារុណកម្មលើរាងកាយឆក់ដោយចរន្តអគ្គិសនីជាដើមអតីតតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិលោកអ៊ុំសំអានចាត់ទុកថាកម្ពុជាគឺជាឋានសួគ៌របស់ពួកអូក្រិតជនដោយសារតែមានដឹកនាំកម្ពុជាបានប្រមូលយកអូក្រិតជនដាក់ក្បែរខ្លួនដើម្បីជួយពង្រឹងអំណាចកម្ពុជាកំពុងក្លាយទៅជា
ឋានសួគ៌នៃក្រុមអូក្រិជនដែលឆោបោកតាមអនឡាញដោយសារពួកគេមានមេដឹកនាំប្រទេសការពារពួកគេនៅពីក្រោយខ្នងហើយមេដឹកនាំប្រទេសហ្នឹងបានទទួលផលប្រយោជន៍ពីពួកអូក្រិជនទាំងនោះយកលុយពីពួកអូក្រិជនទាំងនោះដើម្បីមកពង្រឹងអំណាចតពូជរបស់តកូលហ៊ុនណាបើតាមលោកសំអានបើបាត់អូក្រិតឆោបោកនៅកម្ពុជាបន្តកើតមានវាបានគំរាមកំហែងដល់អ្នកវិនិយោគិនធ្វើឲ្យសេដ្ឋកិច្ចជាតិធ្លាក់ចុះប៉ះពាល់ដល់ជីវភាពពលរដ្ឋនៅទូទាំងប្រទេសជំរុញឲ្យពលរដ្ឋមានវិបត្តិបំណុលនិងចំណាក់ស្រុកកាន់តែច្រើនលោកផ្ដល់ជាយោបល់ថាដើម្បីបោសសម្អាតក្រុមអូក្រិតជនបានទាល់តែលុបបំបាត់អំពើពុករលួយពង្រឹងប្រព័ន្ធនីតិរដ្ឋដោយផ្ដើមចេញពីការស្ដារប្រជាធិបតេយ្យរៀបចំការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ស្របតាមគោលការណ៍ប្រជាធិបតេយ្យដោយលោកថាបច្ចុប្បន្នបកកណ្ដាលអំណាចបានដឹកនាំប្រទេសតាមបែបផ្ដាច់ការប្រធានព្រឹទ្ធសភាលោកហ៊ុនសែនបានជ្រើសរើសយកលោកជេនស៊ីដែលត្រូវតុលាការចិនរកឃើញថាជាជនឧក្រិដ្ឋឆោបោកតាមអនឡាញមកធ្វើជាទីប្រឹក្សារបស់លោកក្រោមសំឡេងរិះគន់ថាការប្រមូលឧក្រិដ្ឋជនដាក់ក្បែរខ្លួនបែបនេះនាំឲ្យកម្ពុជាក្លាយជាសម្បុករបស់ពួកអូក្រិដ្ឋជនឆ្លងដែនបង្កជាមហន្តរាយជាតិនាយកទទួលបន្ទុកកិច្ចការទូតទៅនៃអង្គការសិទ្ធិមនុស្សលីកាដូលោកអំសំអាតបានដាក់ក្តីបារម្ភពីការគំរាមកំហែងដល់សន្តិសុខជាតិបារតភិបាលបរាជ័យបោះសម្អាតក្រុមអូក្រិដ្ឋជនឆ្លងដែនករណីនៃការឆោបោកតាមប្រព័ន្ធអនឡាញនេះបើសិនជាមានការលើកឡើងច្រើនពីសហគមន៍អន្តរជាតិឬក៏បណ្ដាប្រទេសច្រើនវាអាចប៉ះពាល់សម្រាប់បុកម្នាក់កម្ពុជាយើងទីមួយគឺទាក់ទងនឹងការវិនិយោគដែលធ្វើឲ្យមានការបារម្ភចំពោះអ្នកវិនិយោគទីពីរគឺទេសចរបាទទេសចរដែលចូលមកទេសចរនៅក្នុងប្រទេសកម្ពុជាហើយទី3វាទាក់ទងជាមួយនឹងសន្តិសុខនិងសុវត្ថិភាពសម្រាប់ប្រទេសកម្ពុជាយើងប្រធានព្រឹទ្ធសភាលោកហ៊ុនសែននៅថ្ងៃទី20ខែឧសភាបានបង្ហោះសារពីជំនួបពិភាក្សាការងារជាមួយឯកអគ្គរដ្ឋទូតឥណ្ឌាប្រចាំកម្ពុជាលោកស្រីដេវីយ៉ានីអូតាមខូប្រាហ្គេតប៉ុន្តែក្នុងសារនោះមិនបានរំលេចពីក្តីបារម្ភរបស់ឥណ្ឌាពីអំពើឆោបបោកក្រុមអូក្រិដ្ឋជននៅកម្ពុជានោះទេក្រៅពីប្រទេសឥណ្ឌាដែលភ័យខ្លាចក្រុមអូក្រិដ្ឋជនបង្កប់ខ្លួននៅកម្ពុជាហើយនោះនៅមានប្រទេសលោកសេរីច្រើនទៀតបានដាក់ក្តីបារម្ភដូចគ្នាដែរជាក់ស្ដែងនៅជំនួបទល់មុខជាមួយកម្ពុជាកាលពីថ្ងៃទី8ខែឧសភាចក្រភពអង់គ្លេសបានបង្ហាញការបារម្ភជុំវិញការជួញដូរមនុស្សតាមរយៈការឆោបបោកតាមប្រព័ន្ធអ៊ីនធឺណិតនៅតំបន់អាស៊ីអាគ្នេយ៍ឯកអគ្គរដ្ឋទូតចក្រភពអង់គ្លេសប្រចាំកម្ពុជាលោក Dominic William សរសេរសារលើ Facebook លោកក្នុងន័យដើមថារឿងរ៉ាវពីជនរងគ្រោះពិតជាគួរឲ្យរន្ធត់ហើយឧក្រិដ្ឋកម្មនេះធ្វើឲ្យខូចកេរ្តិ៍ឈ្មោះប្រទេសនៅក្នុងតំបន់ខ្ញុំសង្ឃឹមថាចក្រភពអង់គ្លេសនឹងអាចគ្រប់គ្រងរដ្ឋាភិបាលដោះស្រាយបញ្ហានេះនៅកម្ពុជាដោយឡែកក្រសួងការបរទេសអាមេរិកបានចេញផ្សាយរបាយការណ៍ស្ដីពីការជួញដូរមនុស្សក្នុងឆ្នាំ2023ដោយដាក់ចំណាត់ថ្នាក់កម្ពុជានៅកម្រិតទី3ដែលមានន័យថាស្ថានភាពនៃអំពើជួញដូរមនុស្សនៅកម្ពុជាស្ថិតក្នុងចំណុចប្រកាសអាសន្នអាមេរិកចាត់ទុកថាអំពើពុករលួយនិងអំពើនីតិរដ្ឋរបស់មន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលជាកត្តារារាំងដល់ការអនុវត្តច្បាប់លើក្រុមអូក្រិដ្ឋជនដែលបានប្រព្រឹត្តអំពើជួញដូរមនុស្សនៅកម្ពុជាប្រភពដដែលរកឃើញថាជនបរទេសនិងជនជាតិខ្មែរត្រូវបានជួញដូរមានជាប់ពាក់ព័ន្ធទៅនឹងក្រុមហ៊ុនចិនដោយបោកបញ្ឆោតឲ្យធ្វើការនៅតាមអាគារក្នុងប្រទេសកម្ពុជាហើយពួកគេត្រូវបានចាប់បង្ខាំងទុកបិទសិទ្ធិសេរីភាពរងការធ្វើទារុណកម្មនិងការចាប់ជំរិតទារប្រាក់ជាដើមរបាយការណ៍របស់អង្គការសហប្រជាជាតិចេញផ្សាយនៅចុងខែសីហាឆ្នាំ2023បានបង្ហាញថាកម្ពុជានិងមីយ៉ាន់ម៉ាគឺជាប្រទេសដែលមានការឆោបបោកនិងការជួញដូរមនុស្សទ្រង់ទ្រាយធំនៅក្នុងតំបន់អាស៊ីអាគ្នេយ៍របាយការណ៍នោះរកឃើញថាមនុស្សប្រមាណ100,000នាក់រងគ្រោះក្នុងអំពើឆោបបោកនិងចាប់ជំរិតនៅកម្ពុជាអង្គការដំឡាភិបអន្តរជាតិធ្លាប់បានចេញផ្សាយរបាយការណ៍មួយកាលពីថ្ងៃទី30ខែមករាឆ្នាំ2024ដោយរកឃើញថាអំពើពុករលួយនៅកម្ពុជាស្ថិតក្នុងចំណោមប្រទេសមានអំពើពុករលួយខ្ពស់ជាប់គ្នាជិត1ទសវត្សរ៍បើធៀបនឹងប្រទេស180ដែលអង្គការនោះបានសិក្សាប្រភពនោះបន្តថាប្រទេសដែលមិនអាចរើខ្លួនរួចពីអំពើពុករលួយញោមញីបានបញ្ហាចម្បងមួយគឺឥទ្ធិពលនយោបាយជ្រៀតជ្រែកប្រព័ន្ធយុត្តិធម៌ដែលបង្កការឈឺចាប់ដល់ប្រជាពលរដ្ឋជាម្ចាស់ប្រទេសក៏ព្រោះតែប្រព័ន្ធយុត្តិធម៌មិនអាចដាក់ទោសកំហុសរដ្ឋាភិបាលបានខ្ញុំសែនសច្ចៈ VOD បាទលោកអ្នកនាងជាទីមេត្រីកម្មវិធីផ្សាយរបស់ VOD នាពេលនេះចប់តែប៉ុណ្ណេះសហការី VOD សូមថ្លែងអំណរគុណប្រិយមិត្តដែលតែងតែគាំទ្រនិងទស្សនាកម្មវិធីផ្សាយរបស់ VOD
VOD ទទួលយកការរិះគន់ពីប្រិយមិត្តគ្រប់មជ្ឈដ្ឋានដើម្បីកែលម្អនិងផលិតអត្ថបទព័ត៌មានឲ្យមានលក្ខណៈកាន់តែស៊ីជម្រៅបន្ថែមទៀតព័ត៌មានពិតនិងស៊ីជម្រៅជាមូលដ្ឋានគ្រឹះត្រឹមត្រូវសម្រាប់អស់លោកលោកស្រីក្នុងជីវិតរស់នៅប្រចាំថ្ងៃនិងការជ្រើសរើសមេរៀននាំតាមសង្គមប្រជាធិបតេយ្យមេរៀននាំប្រើប្រព័ន្ធយុត្តិធម៌ជាឧបករណ៍នយោបាយគឺជាការដាប់ផ្ទុយពីគន្លងប្រជាធិបតេយ្យនិងស្មារតីរដ្ឋធម្មនុញ្ញជំរុញឲ្យក្បាលម៉ាស៊ីនដឹកនាំប្រទេសប្រតិកក្រឡាគ្នាដោយក្រុមគ្រួសារនិយមប្រព័ន្ធដឹកនាំបែបគ្រួសារនិយមជំរុញឲ្យមានអំពើពុករលួយប្រតិកក្រឡាគ្នាប្រទេសដែលញោមញីដោយអំពើពុករលួយកំណើនសេដ្ឋកិច្ចនិងការអភិវឌ្ឍស្ទើរតែទាំងអស់ធ្លាក់ក្នុងដៃក្រុមគ្រួសារអ្នកមានអំណាចហើយពលរដ្ឋខ្លាចជាជនរងគ្រោះនៃអំពើពុករលួយបើតាមរដ្ឋធម្មនុញ្ញប្រជាពលរដ្ឋខ្មែរមានសិទ្ធិទទួលបានប្រព័ន្ធយុត្តិធម៌ឯករាជ្យនិងរស់នៅក្នុងសង្គមមួយប្រកបដោយភាពយុត្តិធម៌អំណាចតុលាការគឺជាអំណាចឯករាជ្យការពារសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋរីឯតំណាងរាស្ត្រដែលអង្គុយនៅក្នុងសភាគឺជាតំណាងរបស់ប្រជាជាតិខ្មែរទាំងមូលពុំមែនជាតំណាងឲ្យគណៈបកនយោបាយណាមួយនោះទេខណៈពេលនេះខ្ញុំបាទប៉ុលសម្បត្តិនិងសហការីផ្សាយសូមអរគុណនិងសូមជម្រាបលាThank you.